លោក Zelensky បានប្រកាសថាអ៊ុយក្រែននឹងប្រយុទ្ធរហូតដណ្ដើមបានទឹកដីទាំងអស់មកវិញប្រទេសអ៊ុយក្រែនប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយថាលោកមានច័ន្ទៈក្នុងការជ ech គ្នាដោយផ្ទាល់ជាមួយនឹងលោក Vladimir Putin ប៉ុណ្ណោះមិនមិនតាមរយៈអ្នកសម្របសម្រួលនោះទេ លោកបានបានតាមថាប្រសិនបើប្រធានាធិបតីរុស្ស៊ីយល់ពីការពិតនៅពីមានលក្ខភាពក្នុងការស្វែងរកផ្លូវការទូតចាក់ចែងពីជំលោះថ្លែងទៅកាន់អ្នកចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោកដែលធ្វើឡើងនៅទីក្រុង Davos ប្រទេសស្វីសលោក Zelensky បាននិយាយថាប្រទេសអ៊ុយក្រែននឹងប្រយុទ្ធរហូតដល់ដណ្ដើមបានទឹកដីទាំងអស់ត្រឡប់មកវិញលោកនិយាយបន្តទៀតថាទីក្រុង Moscou <coughs> ដកតបជែងទៅកាន់ខ្សែបន្ទាត់ដែលពួកគេឈរជើង មុនពេលរុស្ស៊ីធ្វើការឈ្លានពានអ៊ុយក្រែននេះអាចជាជំហានឈ្មោះទៅរកការចរចាលោកប៉ាន់បន្ថែមថារុស្ស៊ីបានលែងអស់ពេលចេញច្រើននៅក្នុងការចរចាជាមួយនឹងប្រទេសអ៊ុយក្រែនប្រទេសអ៊ុយក្រែនមិនបានដាក់លក្ខខណ្ឌអ្វីទាំងអស់សម្រាប់ការចាប់ផ្ដើមកិច្ចចរចាឡើងវិញជាមួយនឹងប្រទេសរុស្ស៊ីរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកមីត្រីកូលេបាបាននិយាយអំពីជំហររបស់រដ្ឋាភិបាលទីក្រុងគៀវលើដំណើរការចរចាជាមួយនឹងរុស្ស៊ី គណនោស័នដសិស្សាប្រជាមាននៅឯវិទ្យាកាសេដ្ឋកិច្ចពិភពលោកនៅឯទីក្រុងដូវ៉ាសនៃប្រទេសស្វីសលោកបានធានាថាយើងមិនមានដាក់លក្ខខណ្ឌជាមុននោះទេសម្រាប់ការចាប់ផ្ដើមកិច្ចចរចាកាត់ទូតជាមួយនឹងប្រទេសរុស្ស៊ីឡើងវិញ។អ្នកការទូតរូបនេះអះអាងថាវាពិតជាបះពាល់ផ្លូវចិត្តសម្រាប់អ៊ុយក្រែនក្នុងការអង្គុយនៅតុចរចាជាមួយនឹងទីក្រុងមូស្គូប៉ុន្តែយើងបានត្រៀមខ្លួនរួចជាស្រេចដើម្បីគ្រប់គ្រងអារម្មណ៍របស់យើង។ ប្រសិនបើរឿងនេះនឹងជួយនាំឲ្យមានសន្តិភាពនិងស្ដារបូរណភាពទឹកដីរបស់ប្រទេសឡើងវិញនៅមុននេះប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ក៏បាននិយាយដែរថាលោកត្រៀមខ្លួនក្លូនរួចជាស្រេចដើម្បីជួបជាមួយនឹងមេដឹកនាំលោក Vladimir Putin ដើម្បីពិភាក្សាអំពីបញ្ហានៃការបញ្ឈប់អរិភាព ចាប់តាំងពីថ្ងៃទី24ខែកុម្ភៈមករុស្ស៊ីនឹងកំពុងបន្តប្រតិបត្តិការយោធាពិសេសមួយដើម្បីធ្វើឲ្យអ៊ុយក្រែនលុបបំបត្តិលទ្ធិណាស៊ីនិយមនិងភាពគ្មានយោធាលោកវ្លាឌីមៀពូទីនបានហៅគោលដៅរបស់ខ្លួនថាជាការកការពារប្រជាជនដែលរងគ្រោះនៅក្នុងអង្គើប្រឡាយពូចាសដោយទីក្រុងគៀវអស់រយៈពេល8ឆ្នាំ យោងតាមក្រសួងការបរទេសរុស្ស៊ីកងកម្លាំងប្រដាប់អាវុធបានបំពេញភារកិច្ចសំខាន់ៗនៃដំណាក់កាលទី1រួចហើយដោយពួកគេបានកាត់បន្ថយศักដានុពលប្រយុទ្ធរបស់អ៊ុយក្រែនយ៉ាងសំខាន់អរគុណប្រិមត្តក្នុងការតាមដានទស្សនានៅព័ត៌មានថ្មីៗពីឆានែលយើងខ្ញុំសូមលោកអ្នកចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗនៅក្នុងដៃរបស់លោកអ្នក